លោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពជាបន្តទៅទៀតនេះខ្ញុំបាទសូមជម្រាបជូននូវមេតិការព័ត៌មានអន្តរជាតិសំខាន់សំខាន់ប្រធានាធិបតីរុស្ស៊ីថ្លែងសន្ទរកថាក្នុងទិវាកងទ័ពជើងទឹកនៅសាំងភីតេសប៊ុកចិនធ្វើសម្ពាធយោធាអបអរសាទរខួបអនុស្សាវរីយ៍លើកទី95នៃថ្ងៃបង្កើតកងទ័ពរំដោះប្រជាជនចិនអង្គការសហប្រជាជាតិប្រកាសផែនការស៊ើបអង្កេតលើការបាញ់ខ្លោងទៅលើពន្ធនាគាររបស់រុស្ស៊ីនៅក្បែរតំបន់ដូណាត់នាយករដ្ឋមន្ត្រីអេស្ប៉ាញគាំទ្រប្រទេសម៉ាក់ស៊ីដូនខាងជើងក្នុងកិច្ចខិតខំប្រឹងប្រែងចូលជាសមាជិករបស់សហភាពអឺរ៉ុបលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀរពូទីនបានចូលរួមក្នុងព្យុហយាត្រាកងទ័ពជើងទឹកនៅសាំងភីតេសប៊ុកគណៈដារុស្ស៊ីអបអសាតូទិវាកងទ័ពជើងទឹករបស់ខ្លួនកាលពីថ្ងៃអាទិត្យកងទ័ពជើងទឹកជាច្រើនអ្នកបានអបអសាតូវត្តមានរបស់លោកពូទីននៅពេលនោះលោកពូទីនបាននិយាយថាឆាប់ៗនេះកងទ័ពជើងទឹករបស់រុស្ស៊ីនឹងត្រូវបានផ្គត់ផ្គង់ជូនជាមួយនឹងមីស៊ីលល្បឿនលឿនឬ Hypersonic Missile Tscon ជាអាវុធដែលរុស្ស៊ីបាននឹងកំពុងធ្វើតេស្តសាកល្បងអស់ពេលជាង2ឆ្នាំមកនេះដែលនឹងត្រូវដាក់ពង្រាយដើម្បីធានាសន្តិសុខរបស់រុស្ស៊ីមុនពេលចាប់ផ្ដើមក្បួនព្យុហយាត្រាលោកពូទីនក៏បានចុះហត្ថលេខាលើក្រឹត្យមួយចំនួនដែរស្ដីពីគោលការណ៍ច្បាប់ថ្មីផ្នែកដែនសមុទ្រនិងបទបញ្ញត្តិទាំងឡាយនៃកងទ័ពជើងទឹករបស់រុស្ស៊ីចិនបានបញ្ចេញរូបភាពនៃការធ្វើសម្ពាធយោធានិងវឹកវើដើម្បីអបអរសាទរខួបអនុស្សាវរីយ៍លើកទី95នៃការបង្កើតកងទ័ពរំដោះប្រជាជនចិនតែលានជា10ថ្ងៃដល់海上ទូរទស្សន៍ CCTV បានបញ្ចេញរូបភាពវីដេអូរបស់កងទ័ពជើងទឹកចិនដែលបានធ្វើសម្ពាធយោធានៅដែនសមុទ្រក្នុងទីតាំងផ្សេងៗនៅមុនថ្ងៃខួបអនុស្សាវរីយ៍នៅថ្ងៃច័ន្ទនេះយោងតាមទូរទស្សន៍ CCTV បានឲ្យដឹងថាកងទ័ពជើងទឹកចិនបានធ្វើសម្ពាធយោធាជាច្រើនក្នុងពេលប៉ុន្មានថ្ងៃកន្លងទៅថ្មីៗនេះក្នុងនោះរួមមានសម្ពាធយោធាក្នុងទម្រង់ប្រើប្រាស់សពីវុធការសម្របសម្រួលនាវាចម្បាំងនិងយន្តហោះចម្បាំងព្រមទាំងរបៀបនៃការបង្កើតកងនាវាផងដែរក្នុងរបាយការណ៍នៃសមិទ្ធផលនិងការអភិវឌ្ឍរបស់កងកម្លាំងដែនអាកាសរបស់ចិនទូរទស្សន៍រដ្ឋ CCTV ក៏បានបញ្ចេញរូបភាពនៃការធ្វើសម្ពាធយោធានិងការវឹកវើរបស់កងទ័ពអាកាសនាពេលកន្លងទៅនេះផងដែរក្រសួងការពារប្រទេសបានធ្វើពិធីដាក់កម្រងផ្កានៅមុនមួយថ្ងៃជាមួយនឹងវត្តមានរបស់លោកប្រធានាធិបតីចិន Xi Jinping J20 飞机具有机ពិធីសម្ពោធអគារសិក្សានិងសាលប្រជុំដែលជាជំនួយរបស់ចិនសម្រាប់សាកលវិទ្យាល័យកាប៊ុលនៃប្រទេសអាហ្វហ្គានីស្ថានបានធ្វើទៅកាលពីថ្ងៃអាទិត្យដែលនេះជាវឌ្ឍនភាពដ៏សំខាន់នៃជំនួយរបស់ចិនក្នុងវិស័យអប់រំរបស់អាហ្វហ្គានីស្ថានឯកអគ្គរដ្ឋទូតចិននៅប្រទេសអាហ្វហ្គានីស្ថានលោកវ៉ាងយូនិងរដ្ឋមន្ត្រីស្ដីទីនៃក្រសួងអប់រំអាហ្វហ្គានីស្ថានលោកសេកអាប់ឌុលបាគីហាហ្គានីព្រមទាំងនាយកសាកលវិទ្យាល័យកាប៊ុលលោកអូសាម៉ាអាស៊ីសក៏បានចូលរួមក្នុងពិធីនោះដែរអគារសិក្សាបំពាក់ដោយបរិក្ខារទំនើបដែលបានបញ្ចប់ទៅក្រោយសាងសង់អស់ពេល5ឆ្នាំមកនេះគឺជានិមិត្តរូបមួយនៃទំនាក់ទំនងជាមិត្តភាពរវាងប្រទេសទាំងពីរហើយចិននឹងបន្តគាំទ្រនិងផ្តល់ជំនួយព្រមទាំងពង្រីកសហប្រតិបត្តិការក្នុងវិស័យជាច្រើនទៀតជាមួយអាហ្វហ្គានីស្ថាននេះបើតាមការអះអាងរបស់លោកវ៉ាង
លោកវ៉ាងក៏បាននិយាយដែរថាការអប់រំថ្នាក់សាកលវិទ្យាល័យនិងមូលដ្ឋានគឺជាយន្តការដ៏សំខាន់សម្រាប់បណ្ដុះបណ្ដាលទេពកោសលឲ្យលោកជឿថានិស្សិតរាប់ម៉ឺននាក់ដែលកំពុងសិក្សានៅសាកលវិទ្យាល័យកាប៊ុលនឹងក្លាយជាកម្លាំងចលករសម្រាប់ការអភិវឌ្ឍនាពេលអនាគតរបស់ប្រទេសនេះលោកហាកានីបានសម្ដែងការដឹងគុណរដ្ឋាភិបាលចិនដែលបានជួយប្រទេសរបស់លោកខណៈដែលអាហ្វហ្គានីស្ថានទើបងើបចេញពីសង្គ្រាមអស់ពេលជាច្រើនឆ្នាំមកនេះហើយសង្ឃឹមថាចិននឹងបន្តផ្តល់ជំនួយបន្ថែមទៀតសម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសអង្គការសហប្រជាជាតិមានផែនការស៊ើបអង្កេតការបាញ់ផ្លោងលើពន្ធនាគាររបស់រុស្ស៊ីមួយកន្លែងនៅអេលេណូកាក្បែរតំបន់ដូណេតស្កនេះបើតាមការអះអាងរបស់លោកហ្វាហានហាក់ជាអ្នកនាំពាក្យរងរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិត្រៀមបញ្ជូនក្រុមអ្នកជំនាញមួយក្រុមឲ្យបើកការស៊ើបអង្កេតលើការវាយប្រហារលើមន្ទីរឃុំឃាំងរបស់រុស្ស៊ីដែលតម្រូវឲ្យមានការឯកភាពគ្នាពីភាគីទាំងពីរអ្នកនាំពាក្យក្រសួងការពារប្រទេសរុស្ស៊ីលោក Igor Konashenkov បាននិយាយថាកងទ័ពរបស់អ៊ុយក្រែនបានបាញ់ផ្លោងទៅលើមន្ទីរឃុំឃាំងរបស់អ្នកទោសអ៊ុយក្រែនដោយប្រើប្រព័ន្ធបាញ់រ៉ុកកែត HIMARS ដែលផលិតដោយសហរដ្ឋអាមេរិកយោងតាមលោក Konashenkov បានដឹងថាការវាយប្រហារនេះបានសម្លាប់អ្នកទោសអស់50នាក់និង73នាក់ផ្សេងទៀតរងរបួសប៉ុន្តែរបាយការណ៍នេះត្រូវបានភាគីអ៊ុយក្រែនច្រានចោលហើយលោក Konashenkov បានបញ្ជាក់ថាអ៊ុយក្រែននិងសហរដ្ឋអាមេរិកត្រូវតែទទួលខុសត្រូវទាំងស្រុងចំពោះការវាយប្រហារនេះប្រធានាធិបតីអ៊ុយក្រែនបាននិយាយថាការវាយប្រហារនេះគឺកើតចេញពីភាគីរុស្ស៊ីហើយបានស្នើដល់អង្គការសហប្រជាជាតិនិងកាកបាទក្រហមឲ្យជួយស៊ើបអង្កេតចំពោះរឿងនេះនាយករដ្ឋមន្ត្រីអេស្ប៉ាញលោកភីដ្រូសាន់ឆេសបានសម្ដែងការគាំទ្រប្រទេសម៉ាក់ស៊ីដុនខាងជើងក្នុងការធ្វើសមាហរណកម្មចូលទៅក្នុងប្លុកអឺរ៉ុបលោកសាន់ឆេសបានថ្លែងបែបនេះជាមួយនាយករដ្ឋមន្ត្រីម៉ាក់ស៊ីដុនខាងជើងលោកឌីមីតាគូវ៉ាឆេស្គីនៅក្នុងទីក្រុងស្កូបជេនៅមុនដំណើរសំជាប់ចុងក្រោយនៅប្រទេសអាល់បានីសម្រាប់ដំណើរទស្សនកិច្ចរបស់លោកនៅតំបន់បាល់កង់ខាងលិចក្នុងឱកាសនេះលោកសាន់ឆេសក៏បានបំពេញទស្សនកិច្ចនៅប្រទេសសេប៊ីបូស្នីនិងប្រទេសម៉ុងតេនីក្រូផងដែរដែលប្រទេសទាំងនេះកំពុងស្ថិតក្នុងដំណាក់កាលខុសៗគ្នាក្នុងនីតិវិធីចូលជាសមាជិកក្នុងប្លុកអឺរ៉ុបនៅពេលថ្មីៗនេះក្រុមមន្ត្រីរបស់អង្គការសហប្រជាជាតិបានលើកទឹកចិត្តរដ្ឋាភិបាលក្នុងតំបន់ឲ្យរុលទៅមុខក្នុងនីតិវិធីចូលជាសមាជិកប្លុកអឺរ៉ុបចំពីដែលមានការបារម្ភជុំវិញកិច្ចខិតខំប្រឹងប្រែងរបស់រុស្ស៊ីបង្កើនឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់បាល់កង់លោកសាន់ឆេសបាននិយាយថាសង្គ្រាមនៅអ៊ុយក្រែនបានធ្វើឲ្យអឺរ៉ុបគិតគូរឡើងវិញលើគោលនយោបាយពង្រីកសមាជិកភាពរបស់ខ្លួនហើយបានបើកទ្វារដល់ប្រទេសទាំងឡាយនៅអឺរ៉ុបខាងកើតនិងបាល់កង់ខាងលិចរដ្ឋាភិបាលនៃប្រទេសមីយ៉ាន់ម៉ានឹងពន្យាពេលនៃស្ថានភាពអាសន្ននៅក្នុងប្រទេសរយៈពេល6ខែទៀតនេះបើតាមសេចក្តីប្រកាសរបស់នាយឧត្តមសេនីយ៍មីនអនឡាញនៅថ្ងៃច័ន្ទនេះមេដឹកនាំរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាដែលបានក្តាប់អំណាចពីរដ្ឋាភិបាលជាប់ឆ្នោតរបស់លោកស្រីអោងសាន់ស៊ូជីនៅក្នុងខែកុម្ភៈឆ្នាំ2021បានប្រកាសបែបនេះនៅក្នុងសន្ទរកថាមួយតាមទូរទស្សន៍ទៅកាន់ប្រជាជាតិ
លោកឧត្តមសេនីយ៍មីនអង្គឡាញបានអះអាងថាបើទោះបីជាមានកិច្ចខិតខំប្រឹងប្រែងពីកងកម្លាំងប្រដាប់អាវុធក៏ដោយក៏ភេរវករទាំងក្នុងនិងក្រៅប្រទេសនិងក្រុមអ្នកសមគំនិតនិងអង្គការរបស់ពួកគេនៅតែបដិញ្ញាបំភ្លេចបំផ្លាញចោលទាំងស្រុងជំនួសឲ្យការអភិវឌ្ឍប្រជាធិបតេយ្យនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពព័ត៌មានក្នុងប្រទេសនិងអន្តរជាតិដែលលោកស្រីអ្នកនាងកញ្ញាទើបបានទស្សនានាពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកខ្ញុំបាទរួមទាំងក្រុមការងារសូមអរគុណសូមគោរពលា